ថ្ងៃនេះយើងរៀនពីបញ្ហាស្នេហាមែនទេអ្នកទាំងអស់គ្នាមែនហើយបើអញ្ចឹងខ្ញុំមានសំណួរមួយចង់សួរអ្នកទាំងអស់គ្នាតើអ្នកមានអារម្មណ៍បែបណាពេលដែលសង្សារចាស់ហៅស៊ីកាខ្ញុំឆ្លើយមុនគេខ្ញុំឈឺចាប់ហើយទៅស៊ីកាអត់ចងដៃទេល្អដែលចេះឈឺចាប់តែវាថោកទាបណាត្រង់តែស៊ីកាអត់ចងដៃគេបើខ្ញុំវិញខ្ញុំនឹងទៅវាយកូនកំឡោះឲ្យហើមមុខហើយឲ្យកូនកំមុំមើលមុខខ្ញុំស្អាតជាងកូនកំឡោះតើត្រូវទេល្អបានបង្អួតសម្រស់ដាក់កូនកំមុំក៏ប៉ុន្តែល្អបានជាប់គុកដែរព្រោះវាយកូនកំឡោះចំណែកខ្ញុំវិញខ្ញុំមិនធ្វើដូចអ្នកទាំងអស់គ្នាទេអញ្ចឹងធ្វើយ៉ាងម៉េចទៅខ្ញុំមុជទឹកឲ្យស្អាតហើយស្លៀកពាក់ឲ្យលយមុននឹងទៅស៊ីការនាងវាត្រូវតែមុជទឹកហើយស្លៀកពាក់ឲ្យលយមានអ្នកណាឯងចូលបើឯងទៅស្រាតនោះហើយខ្ញុំហៅម៉ូតូឌុបជិះទៅកន្លែងស៊ីការត្រូវតែជិះម៉ូតូឌុបហើយបើអត់ម៉ូតូខ្លួនឯងផងពេលទៅដល់រោងការខ្ញុំនឹងអង្គុយញ៉ាំឲ្យសុភាពដូចភ្ញៀវដទៃចឹងមិនយ៉ាងនេះត្រូវរបស់គេស៊ីរួចហើយខ្ញុំយកលុយចងដៃគេធម្មតាលបងបកាយធ្វើចិត្តណាលបងអើយនឹងនៅល្អមែនបន្ទាប់ពីចងដៃហើយខ្ញុំដើរចេញពីរោងការហើយជិះឡានត្រឡប់មកផ្ទះធម្មតាវិញពិសេសមែនលបងបកាយបានចិត្តលេខខ្ញុំមួយនេះបងឯងនេះមិនបានទេក្រែងពេលទៅជិះម៉ូតូឌុបទេអីមកវិញបានឡានពីណាជិះគឺខ្ញុំលួចឡានកូនកំឡោះមកជិះដើម្បីជាការសងសឹកខ្ញុំខំសើចធ្វើចិត្តទីបំផុតលួចឡានសងសឹកដែរផឹងអាដែល